ថ្ងៃទី13ខែ12ឆ្នាំ2025វេលាម៉ោង5ល្ងាចបាទនេះ S16 បាទមកទម្លាក់ដាច់បដ ாய் បាទពីព្រឹកដាច់មកជាងឥឡូវវាមកទម្លាក់ដាច់បដ ாய் បងប្អូនបាទដាច់មកប្រឡោះធំដល់ឥឡូវដាច់ប៉ាត់មកពីព្រឹកដាច់ទៅទីតែឥឡូវដាច់ប៉ាត់ដាច់នេះបដ ாய் បាទបងប្អូនបាទដាច់តែម្ដងបាទនេះបងប្អូនបាទនេះវាមកតោមិញ3គ្រាប់ថែមមានអីដាច់ប៉ាត់ដល់បងប្អូនមកនោះពីរកន្លែងបាទដាច់យ៉ាងស្អាតបាទទឹកដីធម្មតាបាទនេះអិចនោះឡានទឹកអិចបាទនេះខ្ញុំស្រួលមកស្រួលផ្លូវអូហ្លិចច្រឡំនិយាយដាច់បាទបងប្អូនបាទនេះទឹកដីធម្មតាស្ពានមេទឹកថ្ងៃទី13ខែ12ឆ្នាំ2025បាទវេលាម៉ោង5ហើយបាទម៉ោង5ល្ងាចបាទបងប្អូនបាទសូមអរគុណ។